តោះយើងងាកមកមើលអាំងតេក្រាលការរបស់យើងវិញបាទដូចគ្នាទេអាំងតេក្រាលការរបស់យើងនេះគឺយើងផ្ដាច់វាសិនចឹងយើងផ្ដាច់វាសិនមកផ្ដាច់វាកំណត់ពី1ទៅដល់2នៃអានេះយើងចាប់ផ្ដើមផ្ដាច់គឺ x ការ៉េលើ x បូក x លើ x ដក1លើ x បិទមកវិញ dx ចឹងយើងចាប់ផ្ដើមសម្រួលវាពេលដែលយើងសម្រួលហើយយើងនឹងដឹងថាតើវាចូលរូបមន្តអីខ្លះហើយបាទចានេះយើងសម្រួលវាទៅយើងបាន x អានេះ x ចែកនឹង x ទៅយើងបានប៉ុន្មានដែរ1ដក1លើ x dx ចឹងអានេះអាំងតេក្រាលមុនរបស់យើងអាំងតេក្រាលទី1គឺចូលក្នុងរូបមន្តអាំងតេក្រាល x ស្វ័យគុណ n របស់យើងនេះនេះរូបមន្តមួយនេះបាទហើយអានេះអាំងតេក្រាល k គឺថែម x អានេះអាំងតេក្រាលនេះរូបមន្តទី2របស់យើងណា1លើ x ស្មើនឹងតម្លៃដាច់ខាតនៃ x បាទតោះចាប់ដល់អាំងចឹងយើងអាំងវាមកអាំងអានេះយើងបាន x នេះទស្សនវា1ចឹងយក1បូក1លើ1បូក1បូកនេះយើងថែម x ឲ្យវា x គុណនឹង1យើងបាន x ដដែលទេអាំងតេក្រាលអានេះយើងបាន ln តម្លៃដាច់ខាតនៃ x បិទមកវិញកំណត់ពី1ទៅដល់2បាទចឹងយើងចាប់ផ្ដើមគិតលេខសិនហើយចាំយើងជំនួសក្រោយឥឡូវយើងគិតលេខវាអានេះ1បូក1បាន2អានេះ1បូក1បាន2អញ្ចឹងបាន x ស្វ័យគុណ2លើ2 x ស្វ័យគុណ2លើ2អានេះនៅដដែលអត់មានអីគិតទេអានេះក៏អត់មានអីគិតដែរនៅដដែលទេបាទអឺពេលខ្លះកន្លែងហ្នឹងយើងមិនបាច់ដាក់តម្លៃដាច់ខាតក៏បានដោយសារតែកំណត់ពី1ទៅដល់2សុទ្ធតែវិជ្ជមានតែបើយើងទម្លាប់ដាក់តម្លៃដាច់ខាតក៏អត់អីដែរវាស្រួលខ្លាចគីឡូអវិជ្ជមានហើយយើងទៅអត់ដាក់តម្លៃដាច់ខាតចប់អត់ដោយបាទចានេះ1ទៅដល់2កំណត់ពី1ដល់2យើងចាប់ផ្ដើមគឺយើងជួស2មកមុនណាជួស2មកចានេះយើងបានអីគេ2ការ៉េលើ2ហើយបូកកន្លែង x ជួសលេខ2មកណាជួសលេខ2អញ្ចឹងមកហើយកន្លែង x នេះក៏យើងជួសលេខ2អញ្ចឹងដែរជួសលេខ2តម្លៃលេខខណ្ឌលេខ2នៅតែ2ដែរទេហើយយើងបិទវាមកវិញហើយដកចឹងយើងជួសលេខ1ចូលកន្លែង x ម្ដងលេខ1នេះចូលកន្លែង x មកបាន1ការ៉េលើ2ជួសលេខ1ហ្នឹងចូលកន្លែង x នេះដែរមកហើយជួសលេខ1ហ្នឹងចូលកន្លែង x នេះមកតម្លៃលេខខាតលេខ1បាន1តោះគិតលេខអានេះអឺ2ការ៉េបាន4ណា4ចែកជា2មកបាន2 2បូក2នេះយើងបាន4អញ្ចឹងចម្លើយឡើង4ដក ln នៃ2ហើយដកនេះអានេះអឺ1លើ2ព្រោះ1ការ៉េបាន1 1លើ2តម្រូវភាពបែងយកភាពបែងរួម2មកពីនេះអញ្ចឹងយើងបាន1លើ2បូក1ភាគបែងរួមវា2អញ្ចឹងបាន1អានេះគុណនឹង2បានភាគបែង2ដែរអញ្ចឹងបាន2អញ្ចឹងបាន3លើ2 3លើ2ហើយនៅក្នុងនេះគឺវាវិជ្ជមានតែដល់ពេលចេញមកអវិជ្ជមានដោយសញ្ញាដកនៅខាងក្រៅចឹងនេះ ln នៃ1គឺស្មើនឹង0បាទយើងជួបមិញដែរ ln នៃ1ស្មើ0ចឹងសល់តែប៉ុណ្ណឹងទេអាពេលនេះយើងអាចស៊ីសងបានតែអានេះយើងស៊ីសងអត់កើតទេបើស៊ីសងបានយើងស៊ីសងយើងតម្រូវភាពបែងយកភាពបែងរួមរបស់វាគឺ 2ភាគបែងរួម2អញ្ចឹង2គុណនឹង4ព្រោះអានេះវាអត់មានភាគបែងទេវាមានភាគបែងតែ1អញ្ចឹងយើងគុណនឹង4មកបាន8ហើយនេះដក3នេះនៅដដែលនៅដដែលបាទយើងគិតលេខដកវាមក8ដក3ចេញបាន5អញ្ចឹងបាន5លើ2ដក ln នៃ2បាទចម្លើយការយើងប៉ុណ្ណឹងបាទរូបមន្តការយើងអន្តក្រាការយើងបានប៉ុណ្ណឹងបាទតោះយើងនៅតែមួយទៀតយើងបញ្ចប់អន្តក្រារបស់យើងណាខ្ញុំលុបអានេះអន្តក្រាលកំណត់ពី1ទៅដល់0នៃ2ដក1លើកំណត់ពីដក1 sorry 1លើ x ដក1ទាំងអស់លើកឡើងជាការ៉េហើយ dx បាទអានេះសួរថាយើងប្រើរូបមន្តអីដើម្បីអន្តក្រាលហ្នឹងអានេះយើងអន្តក្រាលការរបស់យើងមិញអន្តក្រាលការចុះមួយនេះយើងប្រើរូបមន្តអន្តក្រាលអីគេរូបមន្តដែលយើងប្រើក្នុងអន្តក្រាលអានេះគឺយើងប្រើរូបមន្តអន្តក្រាល f' x លើ f x ហើយ dx វាស្មើនឹងបាទវាស្មើគេរូបមន្តវាអូអានេះស្វ័យគុណ2ទៀតអញ្ចឹងយើងថែមអានេះមួយទៀតបាទការ៉េវាស្មើនឹងដូចគ្នាតែរបស់យើងដែរទេដូចគ្នាតែនោះដែរទេស្មើនឹង1លើ f x នេះបាត់ការ៉េនេះដូចគ្នាដែរបាទហើយបូក c គឺជារបស់ r c យើងជារបស់ r បាទយើងអន្តក្រាលតាមនេះមកនេះតាមរូបមន្តមួយនេះមកអញ្ចឹងបានន័យថាយើងសេរីអានេះវាអត់ទាន់ចូលក្នុងទម្រង់នេះយើងសេរីអានេះសិនអញ្ចឹងយើងចាប់ដើមសេរីអាមួយនេះវាស្មើនឹងអន្តក្រាលកំណត់ពី0ពីដក1ទៅដល់0 sorry បាទអានេះដកដែរសិនមកណាហើយនេះយើងចង់បានព្រីមនេះអញ្ចឹងយើងយកអាភាពបែងរបស់វាហ្នឹងគឺមាន x ដក1ហ្នឹងយកមកព្រីមវាមកបាទព្រីមហ្នឹងគឺ derivative ហើយនេះ x ដក1លើកឡើងជាការ៉េបាត់មកវិញ dx បាទឥឡូវបើយើង derivative អាមួយនេះវា0 derivative អានេះបាន1អញ្ចឹងដូចអានេះវិញបេះបាត់អញ្ចឹងដូចបេះបាត់យើងអត់មានថែមថយឬក៏ចែកឬក៏អីទេគឺយើងអាចអាងបានប៉ុណ្ណាតោះអាងអានេះគឺចំនួនថេអាងចំនួនថេថែម x ដាក់ x ឲ្យវាមកខ្វាច់អាងអានេះចូលក្នុងរូបមន្តរបស់យើងនោះអញ្ចឹងយើងបានដកមួយទៀតដកអានេះដករបស់វានេះណាអានេះរូបមន្តរបស់វាចេញដកដែរដក1លើ x ដក1ទាំងអស់លើកឡើងជាការ៉េនេះអូ sorry របស់វាអាងទៅវាអស់ការ៉េ sorry អញ្ចឹងនៅសល់ x ដក1បិទមកវិញមកខ្វាច់ហើយកំណត់ពីណាដល់ណាកំណត់ពីដក1ទៅដល់0បាទអញ្ចឹងយើងសម្រួលសញ្ញាសិនចាំជួសលេខចូលក្រោយមកណាបាទអញ្ចឹងពី x នេះនៅដដែលដកគុណនឹងដកនេះវាចេញបូកបាន1លើ x ដក1កំណត់ពីដក1ទៅដល់0បាទយើងជួស0មុននេះយើងជួស0មុនជួស0មុនមកចឹងអានេះ និយាយរួមអាំងតេក្រាលតយើងសេរីឲ្យចូលក្នុងរូបមន្តវាថាយើងត្រូវអាំងមួយណាហើយយើងចាំរូបមន្តបានច្រើនយើងអាចអាំងបានហើយបាទតោះនេះយើងយក0ជួសមុនមក0អញ្ចឹងបាន2កន្លែង x ជួសដោយ0បូក1កន្លែង x នេះជួសដោយ0បាទហើយយើងបាត់អាហ្នឹងម្ដុំដកយកអានេះជុំមកជួសម្ដងអញ្ចឹងយើង2កន្លែង x ជួសដោយដក1បូក1លើកន្លែង x ជួសដោយដក1ដក1បាត់មកវិញយើងគិតលេខអានេះ0គុណនឹង2 0បាត់ហើយចឹង0ដក1បានដក1 1លើដក1បានដក1បាទហើយ1អានេះ2គុណនឹងដក1បានដក2ដកគុណនឹងដកនេះវាចេញបូក2បាទនេះដក1ដក1បានដក2ចឹងបាន1លើដក2គុណនឹងសញ្ញាដកនេះទៅបានបូក1លើ2យើងគិតលេខនេះដក1បូក2ដក1បូក2បាន1បូកជាមួយនឹង1លើ2តម្រូវភាគបែងយកភាគបែងរួម2ចានេះអត់ភាគបែងនេះមានភាគបែង1 1គុណនឹង2អានេះគុណនឹង2ដែរបាន2ហើយបូក1លទ្ធផលឃើញ3លើ2បាទចឹងយើងបញ្ចប់ប្រមាំងទី2របស់យើងក្នុងញាសាទី3បាទត្រៀមប្រឡងបាក់ឌុបផ្នែកសង្គមបាទជម្រាបលាប៉ុណ្ណឹងសុខសប្បាយ។